ប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចតេជោហ៊ុនសែនចេញសារទៅកាន់រដ្ឋាភិបាលឲ្យត្រៀមកម្លាំងប្រដាប់អាវុធត្រៀម24ម៉ោងលើ24ម៉ោងដើម្បីវាយបកការពារខ្លួនក្នុងករណីដែលថៃឈ្លានពានកម្ពុជាសម្ដេចថារដ្ឋាភិបាលថៃមិនអាចគ្រប់គ្រងកងទ័ពរបស់ខ្លួនបានដោយកម្ពុជានោះទេតាមការបង្ហោះលើបណ្ដាញសង្គមនៅព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2025នេះសម្ដេចតេជោហ៊ុនសែនថ្លែងក្នុងនាមជាប្រធានគណៈបកកណ្ដាលអំណាចទៅកាន់រដ្ឋាភិបាលដោយបញ្ជាឲ្យរដ្ឋាភិបាលត្រៀមកម្លាំងប្រដាប់អាវុធដើម្បីឆ្លើយតបទៅថៃនិងត្រៀមជម្លៀសប្រជាជនចេញពីតំបន់ប្រឈមទៅកាន់ទីកន្លែងសុវត្ថិភាពដោះស្រាយស្បៀងអាហារថ្នាំពេទ្យនិងសម្ភារៈចាំបាច់ផ្សេងទៀតសម្ដេចបញ្ជាក់ថាបើថៃមិនធ្វើការដោះស្រាយច្រកព្រំដែនឲ្យវិលមករកភាពប្រក្រតីវិញយើងគ្មានជំរើសក្រៅពីធ្វើការងារទាំងអស់នេះទេជាមួយគ្នានេះសម្ដេចតេជោក៏អំពាវនាវដល់ប្រជាពលរដ្ឋខ្មែរកុំធ្វើអំពើជ្រុលនិយមស្អប់ខ្ពើមពូជសាសន៍ចំពោះជនជាតិថៃដោយថាមានតែក្រុមជ្រុលនិយមនិងយោធាថៃមួយចំនួនប៉ុណ្ណោះដែលបង្ករឿងជាមួយនឹងកម្ពុជាជាមួយគ្នានេះសម្ដេចតេជោក៏បញ្ជាឲ្យរដ្ឋាភិបាលត្រៀមទិញកសិផលខ្មែរដែលធ្លាប់លក់ទៅឲ្យថៃដោយខិតខំរកទីផ្សារជូនប្រជាជនបង្វែរអ្នកជំងឺដែលធ្លាប់ទៅព្យាបាលនៅថៃមករកមន្ទីរពេទ្យក្នុងស្រុកឬប្រទេសផ្សេងវិញត្រៀមទទួលយកនិងដោះស្រាយការងារជូនពលករដែលនឹងវិលត្រឡប់ពីថៃមកកម្ពុជាវិញផងដែរស្ថានភាពព្រំដែនកម្ពុជាថៃចាប់ផ្ដើមកើនកម្ដៅបន្ទាប់ពីទ័ពថៃឆ្មក់ចូលមកបាញ់សម្លាប់ទាហានខ្មែរម្នាក់នៅតំបន់មុំ3ស្រុកជាំខ្សានខេត្តព្រះវិហារនៅថ្ងៃទី28ខែឧសភាជាការឆ្លើយតបកម្ពុជាបានបញ្ជូនអាវុធធុនធ្ងន់និងកងទ័ពទៅត្រៀមនៅព្រំដែនថៃនៅថ្ងៃបន្ទាប់ផងដែរស្ថានភាពនេះបានកើនកម្ដៅថែមទៀតបន្ទាប់ពីរដ្ឋាភិបាលថៃបានបិទព្រំដែនដោយឯកតោភាគីនិងគម្រាមកាត់ផ្តាច់ភ្លើងអគ្គិសនីនិងអ៊ីនធឺណិតពីកម្ពុជាបើកម្ពុជាមិនព្រមធ្វើតាមការចង់បានរបស់ថៃលើបញ្ហាព្រំដែនជាការឆ្លើយតបកាលពីយប់ថ្ងៃទី12ខែមិថុនានាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាទៅក្រសួងប្រៃសណីនិងក្រសួងរាយនឹងធម្មពលបញ្ឈប់ការទិញអ៊ីនធឺណិតនិងអគ្គិសនីពីថៃឲ្យអស់ផងដែរ